សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាបានជួបជាមួយនឹងប្រធានរដ្ឋមន្ត្រីទីស្តីការប្រធានក្រុមប្រឹក្សារដ្ឋបាលមីយ៉ាន់ម៉ានៅវិមានប្រសិទ្ធិទស្សនិកជនសម្រាប់ព្រឹកនេះគឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមយូកូកូឡាំងដែលជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការប្រធានក្រុមប្រឹក្សារដ្ឋបាលមីយ៉ាន់ម៉ាបានចុះជួបសម្តេចការគូសំនៅវិមានប្រសិទ្ធិរាជរដ្ឋាភិបាលកម្ពុជានាយកាទី7នៃរដ្ឋសភាដឹកនាំដោយសម្តេចថប្បដីហ៊ុនម៉ាណែតបានបដិញ្ញានៅតែបន្តអនុវត្តនូវគោលនយោបាយដោយរាជរដ្ឋាភិបាលនាយកាមុនដោយបន្តនៃការផ្សារភ្ជាប់ទំនាក់ទំនងនៅកិច្ចសហប្រតិបត្តិការរវាងកម្ពុជាមីយ៉ាន់ម៉ាទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីក៏ដូចជាក្នុងក្របខ័ណ្ឌអាស៊ានរាជរដ្ឋាភិបាលក៏បានបង្ហាញនូវការប្តេជ្ញាចិត្តតភ្ជាប់ទំនាក់ទំនងនិងពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យសក្តានុពលរួមមានជាអាចវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទំនាក់ទំនងរវាងប្រជាជននិងប្រជាជន